សួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំមានក្បាលជ្រូកមួយយកមកស្ងោរអញ្ចឹងសូមបងប្អូនពុកម៉ែបងប្អូនទាំងអស់គ្នាតាមដាននឹងទស្សនាទាំងអស់គ្នាអំពីរបៀបនៃការធ្វើចាអញ្ចឹងជាដំបូងយើងយកហ្គាសហ្នឹងមកសម្អាតរោមជ្រូកឲ្យអស់ចាយើងពេលបន្ទាប់ពីយើងសម្អាតហើយបាត់យើងចាប់ផ្ដើមលាងសម្អាតវាម្ដងទៀតជ្រូកចាឥឡូវយើងចាប់ផ្ដើម